មិនត្រូវរកស្មានមិនត្រូវពីចិនត្រូវដែលនៅក្មេងខ្ចីបានស្គាល់គ្នាក្នុងគ្រាដ៏ខ្លីចិត្តស្រីតាប្រណីបងទេដួងនេត្រាវាចាស្ដីលើក្តីស្នេហ៍ក្រួងកង្វល់អំពលសែនទ្វេតាអើយរៀមគ្នាគិនយ៉ាងណាហាប្រាំមិនបានប្រាណរែងខ្លោចខ្លាមានតែទេវតាស្នេហ៍លើស្រីជាយូរមកហើយស្មានមិនត្រូវរកស្មានមិនត្រូវបើនាងនៅអំអៀមមិនឆ្លើយចិនសែនខលអំពលនឹងស្បាយព្រោះគ្មានចម្លើយឲ្យទុងចិនត្រូវរកស្មានមិនត្រូវបើនាងនៅអំអៀមមិនឆ្លើយចិនសែនខលអំពលនឹងស្បាយព្រោះគ្មានចម្លើយឲ្យទុងចិនព្រោះគ្មានចម្លើយឲ្យទុង